បាទសូមគោរពជំរាបសួរខ្ញុំមកទុំបានមួយខមមិនចាំតិចចាំតិចបងប្អូនបាទបាទគោរពជំរាបសួរពួកម៉ែមីងពូបងប្អូនទាំងអស់ណាថ្ងៃនេះអត់ស្រួលខ្លួនបងតាំងពីអត់ស្រួលខ្លួនជំរាបសួរជំរាបសួរទាំងអស់គ្នាបាទជំរាបសួរ Hello Hello Hi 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 បាទសុផាតនាហើយបាទបាទឃើញចូលទៅបាទបាទជំរាបសួរជំរាបសួរហាឃើញសុផាតចូលបាទយេវងទៅចាំគ្នាចុះចាំឡើងនៅហ្នឹងឯង Did you get flu shot បាទអូកណេះឈឺផ្លូវបាទឈឺផ្លូវបាទជំរាបសួរជំរាបសួរចន្ទធីអឺធូធូចន្ទរាស៊ីអឺម៉ៃឡាប់មេឡាប់បាទអ្នកមីងអឺសូយ៉ាស្រីសូយ៉ាបាទមេសាបាទជំរាបសួរបាទបងសុខសប្បាយអាប្រមឹកនៅថៃមែនបងអូអាហ្នឹងកន្លែងណាក៏វាផឹកដែរខ្ញុំឆ្ងល់ទៅវាថាបាទឆ្ងល់ថារិះគុណហ៊ុនសែនជាម្រៃហ៊ុនសែនជាយូរយូរទៅចូលស្រុកសរៃអំភើយវាឯងនេះបន្តិចទួញតែទួញចូលស្រុកអត់បានរត់ចោលស្រុកទៀតហ៊ីនដាបាទសុខសบายបាទសុខសบายបាទសុផាតចាំសុផាតបងប្អូនមុននឹងសុផាតចូលមុនដៃគូចូលសូមឲ្យបងប្អូនជួយសៀតិចមើលយើងបែកមុខគ្នាយូរហើយអូសុផាតចូលហើយអូខេអឺចាំទីសុផាតបាទអឺអូខេចាំពីសុផាតអឺនេះអូនេះចាំទីសុផាតចាំទី invite សុផាតឃើញខ្ញុំ invite ទៅហីសុផាតសុផាត class shop បាទជំរាបសួរ 1D sort បាទជំរាបសួរបាទមីងសុភីម mini page សុផាតម្ដងទៀតបាទបងពលឺរស្មីជំរាបសួរបាទសុំសម្អាតអសសអីអសត្រីនស្អីនេះបងវាសនាសុខសប្បាយខ្ញុំចង់ add សុផាតចូល add អត់ឲ្យអញ្ចឹងឬមួយខ្ញុំអត់បាន add ស្អាតឯណាទីនថាមនុស្សមុខឡើងកញ្ចាស់មកកញ្ចាស់ធម្មតាទេបាទបាទដើម្បីកំដរបរិយាកាសឲ្យបងប្អូនដែលកំពុងតែរងចាំយើងរងចាំសុផាតអត់ឃើញសុផាតចូលដើម្បីកំដរបរិយាកាសខ្ញុំសូមគោរពជម្រាបសួរបងប្អូនអឺប្រជាពលរដ្ឋខ្មែរថ្ងៃនេះខ្ញុំសូមនិយាយពីអតីតកាលបន្តិចបាទសូមនិយាយអឺពីអតីតកាលចំពោះអាប្រមឹកបាទបងប្អូនស្គាល់ហើយឃើញសម្ភាសនៅក្នុង VOA តាមពិតអឺពីមុនមកធ្លាប់ឃើញបងប្អូនជាច្រើនជឿតាមអាប្រមឹកនឹងបាទដែលជឿតាមគេហើយក្លៀបពួរខ្ញុំសុផាតសុផាតឃើញខ្ញុំ invite សុផាតចូលទេចាំតិចខ្ញុំ invite តើសុផាតជីមិនចឹង invite សុផាតចូលហើយតើមិនក៏អត់ឲ្យចឹងនឹងវាអត់ឲ្យ live ពីអ្នកចឹងឲ្យគាត់ចាញ់ហើយចូលសាថ្មីសុផាតចូលសាថ្មីមកសុផាតចាស់អ្នកចាស់មែនហ្នឹងគេធ្លាប់លាបពណ៌ខ្ញុំបាទកាលដែលខ្ញុំនៅក្រមនិមិត្តភូមិនិយមគេបានជាមួយលោកភក្តីជាមួយលោកស៊ីណនអីស៊ីស្អីភ្លេចឈ្មោះតែគេហៅស៊ីហ្វាសៃឈ្មោះក្រៅចឹងណាបាទឈ្មោះក្រៅតាមពិតម្នាក់ហ្នឹងបងប្អូនមើលមកផ្លែតដូចកូនមហាសទ្ធីបាទតតាំងពីឪពុករហូតដល់កូនក្នុងម្នាក់ក៏ប្រពន្ធ3-4ដែរប្រពន្ធឲ្យកូនគេហ្នឹង
និយាយពីប្រមាក់អឺបន្ទាប់ពីអឺបង្កើតក្រុមនិមិត្តភពនិយមគឺគាត់បាទជម្រាបសួរបងសុផលផ្សេងបាទនៅខាងអូស្ត្រាលីបងវ៉ាន់ជម្រាបសួរបាទគាត់ខ្ញុំកោត VOA ដែរអត់មានអ្នកសុភាទៅសុភាតាពួកអាប្រមាក់ពួកអាប្រមាក់អាមរិយហ្នឹងដាច់ស្រាមិនបានទេបងប្អូនខ្ញុំមើលហុយគេអួតគេស្ដាប់ធัวគេអួតគេឥឡូវឈប់ផឹកហើយខ្ញុំថាអាចយីមែនឲ្យអាចកាលនឹងក្រុមនិមិត្តភពនិយមមុនចូលក្រុមនិមិត្តភពនិយមសារភាពខ្លួនឯងទៅថាងគាត់តែរឿងឃ្លីបចេញមកមានអ្នកមើលច្រើនមានអ្នកច្រើនក៏វាច្រើនដែរចំណែករហូតសរសើរភាពថាជួយអញចេញឃ្លីបប៉ុណ្ណឹងដែរសាច់ឈាមអញប៉ុណ្ណឹងដែរមិនឈ្នះហើយអាកញ្ញាញ់គាត់នឹងទាន់និយាយគ្នាទេគេថាឃ្លីបមិនសូវមានគេមើលច្រើនដូចខ្ញុំអញ្ចឹងក៏ច្រើនដែរហើយព្យាយាមលៀបពួរខ្ញុំហ่ะកាលខ្ញុំនៅក្រុមនិមិត្តភពនិយមលៀបពួរខ្ញុំនឹងសិតតែខ្ញុំឯណាយកក្រុមនិមិត្តភពនិយមដើម្បីរស់ស៊ីអានឹងមួយដល់ពេលខ្ញុំទៅណាទៅណាខ្ញុំអត់បញ្ចេញឈ្មោះក្រុមនិមិត្តភពនិយមថាខ្ញុំមកពីក្រុមនិមិត្តភពនិយមថាខ្ញុំនឹងអឺមិនដែលយកឈ្មោះក្រុមនិមិត្តភពនិយមមកនិយាយដើម្បីឲ្យគេស្គាល់គេដល់ពេលខ្ញុំយកមកនិយាយថាខ្ញុំនឹងយកក្រុមនិមិត្តភពនិយមនិយាយអឺមករស់ស៊ីអានឹងលាបពួរមួយអូមានបងប្អូនច្រើនណាស់អឺក៏នឹងមានបងប្អូនច្រើនណាស់អូគេតាមបានខ្ញុំគេជឿខ្ញុំអ្នកដែលជឿគេណាគេជឿអាម្នាក់ហ្នឹងណាជឿខ្ញុំច្រើនណាស់រិះគន់យកអាក្រក់ពីខ្ញុំច្រើនមែនតើបាទនឹងរឿងមួយបន្ទាប់មកថ្ងៃបុណ្យបដិទ្ធកាមលៃបាទថ្ងៃបុណ្យបដិទ្ធកាមលៃថ្ងៃដែលលោកពូបដិទ្ធកាមលៃស្លាប់បាន7ថ្ងៃខ្ញុំធ្វើបុណ្យថ្ងៃហ្នឹងមានមនុស្សច្រើនណាស់មានបងប្អូនចូលរួមច្រើនណាស់អានោះគេឃើញល្បីគេខឹងគេក្រៅគេហាយចិត្តគេធ្វើអីខ្ញុំកើតតែខ្ញុំអត់ដែរមកទេគេក៏ផុសរុកស្រាតរុកគេដេកជាមួយស្រីជប៉ុនបងប្អូនខ្លះបានជ្រាបបងប្អូនខ្លះឃើញហើយកាលហ្នឹងដេកមួយស្រីជប៉ុនបាទហើយគេចោទថាអីណាស្រីជប៉ុនអ្នកវាយបកប្រែផុសការពេតខ្លួនឯងមានទំនាស់ជាមួយស្រីស្នេហ៍ប្រពន្ធគេប្រពន្ធក្រោយរងថ្ងៃហ្នឹងគេមានណាប្រពន្ធហ្នឹងហើយគេលួចតែមានស្រីជាមួយស្រីជប៉ុនតដេកមួយស្រីជប៉ុនដល់ពេលគេឆែកឃើញអារូបភាពដែលខ្លួនឯងដេកមួយស្រីជប៉ុនហ្នឹងរូបស្រាដេកមួយស្រីជប៉ុនមានបងប្អូនខ្លះឃើញបាទមានបងប្អូនខ្លះឃើញក៏ហ្នឹងគេផុសឲ្យគេលុបវិញខ្ញុំក៏ផ្លិច screen ຕົកទៅនឹកឃើញថាមិនចង់មើលរឿងវាយឆ្ងាយអញ្ចឹងណាបាទហើយគេមករៀបរាប់ថាស្រីជប៉ុននេះផោះអាចណាដល់ពេលខ្ញុំឃើញខ្ញុំធ្វើបនបដិទ្ធកែមលៃមានមនុស្សច្រើនដល់បន100ថ្ងៃលោកបដិទ្ធកែមលៃគេមកចូលរួមដែរប៉ុន្តែមុនចូលរួមនោះវាយខ្ញុំឆ្អែតហើយនិយាយអាក្រក់ពីខ្ញុំឆ្អែតហើយអាដល់មកចូលរួមដែរគេម្ដងគេចាត់ចែងគេអញ្ចឹងគេចោះធ្វើទៅអរួចបានធ្វើទៅអរួចស្រាប់តែមករយៈក្រោយមកមករយៈក្រោយមកគេប្រកាសគាត់ហ្នឹងបងប្អូនឃើញហ៎គេប្រកាសគេថាអូមានបកប្រជាជនតាមដានគេដល់កន្លែងធ្វើការឥឡូវនេះគេនៅមិនសុខទេគេឈប់ធ្វើការហើយគេរត់មកនៅជាមួយខ្ញុំសោះហ្នឹងគាត់ហ្នឹងគាត់ហ្នឹងរត់មកនៅជាមួយខ្ញុំបងប្អូនខ្លះក៏ដឹងដែររត់មកនៅមួយខ្ញុំថ្លៃផ្ទះជួលក៏ខ្ញុំអ្នកចាញ់ថ្លៃបាយក៏ខ្ញុំអ្នកចាញ់ថ្លៃស្រាក៏ខ្ញុំអ្នកចាញ់មែនតែនទៅសំបីសប៊ូក៏បោកអាវក៏ខ្ញុំអ្នកចាញ់ដែរបាទបន្ទាប់នៅមួយខ្ញុំមករយៈនៅមួយខ្ញុំមករយៈឲ្យដាក់អួតគេថាហ៊ុនសែនបាទជំរាបសួរបងឡងថាហ៊ុនសែនដេញចាប់ការប៉ិតរឿងប៉ិតហ្នឹងគឺស្រឡាញ់ប្អូនស្រីគេដែលជាប្អូនដែលជាប្រពន្ធរងថ្ងៃហ្នឹងដែលជាប្រពន្ធរងថ្ងៃនេះដល់ស្រឡាញ់ប្អូនស្រីគេទៅប្រហែលជាបងប្រុសគេដឹងថាចរិតខ្លួនឯងចរិតអាមនុស្សចោលមួយសៀតណាគេអត់ឲ្យយកប្អូនស្រីគេទៅតាកតងប្អូនស្រីគេគេតាមវាយបាទតាពិតទំនាស់ទេឃើញទេបងប្អូនធ្លាប់ឃើញវាផុសឯងបញ្ហារឿងបងប្អូនវាគេវាយបែកមុខបែកមាត់អីចឹងណាធ្លាប់ឃើញហ្នឹងដោយសារតែអាបញ្ហារឿងស្រីញីរឿងស្រីស្រាហ្នឹងឯងការពិតហ៊ុនសែនអត់តាមវាទេព្រោះវាចំសិតធ្វើអីអត់កើតទេចេញតែឃ្លីបទេមិនដែលធ្វើស្អីទេអាម្នាក់ហ្នឹងនោះអត់ដែលធ្វើសកម្មភាពអីទេឲ្យធ្វើសកម្មភាពធ្វើអត់កើតទេញ័រដៃចេះហ៊ានតែឲ្យដើររៀង2 3ម៉ោងអញ្ចឹងចាប់ដើមញ័រដៃញ័រជើងហើយស្រាញៀនស្រាបាទដល់មកនៅជាមួយខ្ញុំហើយណាខ្ញុំឲ្យបាយស៊ីជួលផ្ទះសុផាត់ខ្ញុំទាញម្ដងទៀតមើលជួលផ្ទះជួលអីហើយនៅស្រាប់តែគេឲ្យគេទៅអួត
ប្រាប់អ្នកផ្សេងនិយាយអាក្រក់ពីខ្ញុំថាគេនឹងណែពឹងតូនសែនទេណាតើតូនសែនឯងពឹងខ្ញុំអាចលោកឲ្យនិយាយឲ្យទៅព្រះបារោមកអានឹងរឿងមួយបាទបាទជំរាបសួរបន្តិចទៀតបងនឹងឡាយពួមនំថាវិការបងប្អូននៅអូស្ត្រាលីដល់បងប្អូនពលករនៅតាមថៃតាមរយៈប្អូនជីមសុផាតអូបាទតាមរយៈប្អូនជីមសុផាតខ្ញុំអានខមមិនអត់អស់នេះបងចុចខ្ញុំអានមើលអត់អស់មើលបានត្រឹមជីមសុផាតបាទហើយគេដាក់អួតគេគេថាគេនឹងមិនដែលពឹងតូនសេនទេមានតែតូនសេនទេពឹងខ្ញុំណាបងអាមួយណាអូអាមួយសុភ័ក្រពីរអ្នកដៃគូគេអាប្រមឹកដូចគ្នានៅ VOA កាលពីយប់មិញនរណាគេបងសូមស្គាល់ផងអូបងគឺឈ្មោះស៊ីណងស៊ីណងអញ្ចឹងមិនមែនស៊ីណងករ៉េណាបាទស៊ីណងមើលតាម VOA បងសុភ័ក្រកាលពីយប់មិញក្រុមការងារគាត់បាញ់មកឲ្យមើលបាទបាទដល់ពេលអញ្ចឹងទៅកាពិតខ្លួនឯងមានទំនាស់រឿងស្រីញីទេមកបោកដល់ពេលខ្ញុំដឹងសើបយូរយូរទៅដឹងអាចរិតល្បិចហ្នឹងខ្ញុំថាអាមនុស្សចោលម្សិលអញ្ចឹងឲ្យនៅជាមួយធ្វើអីខ្ញុំក៏ដេញឈប់ឲ្យនៅបន្ទប់ខ្ញុំខ្ញុំក៏យកប្រពន្ធខ្ញុំហ្នឹងមកនៅជាមួយអានឹងមួយទៀតអានឹងខ្ញុំទាន់ចេញពីក្រុមនិមិត្តភពនិយមទេពេលខ្ញុំដាច់គេចេញហ្នឹងគេឌីមដើមខ្ញុំឌីមដើមខ្ញុំគេថាខ្ញុំនឹងយកក្រុមនិមិត្តភពនិយមទៅរកស៊ីអីណាខ្ញុំខឹងពេកខ្ញុំក៏ចាញ់ហើយគេណាគេចង់ឲ្យពួកខ្ញុំបោះឆ្នោតដើម្បីតែងតាំងគេជាមេក្រុមខ្ញុំក៏ប្រឆាំងខ្ញុំថាអត់ធ្វើឲ្យអ្នកណាធ្វើមេក្រុមទេក្រុមនិមិត្តភពនិយមបើឲ្យវាធ្វើក្រុមនិមិត្តភពនិយមគ្មានប្រយោជន៍ទេអត់ដែរជួយធ្វើអីទេខ្ញុំក៏ចាញ់ពីក្រុមនិមិត្តភពនិយមគេក៏តាំងចិត្តថាគេនឹងពង្រឹងក្រុមនិមិត្តភពនិយមឡើងវិញឥឡូវយកពេល2ទៅ3ឆ្នាំហើយរឹងតែពងក្តោបាទរឹងតែពងក្តោទេអត់ដែរទេក្រុមនិមិត្តភពនិយមតែណាអស់ហើយស្ងាត់ឈឹងតាំងពីថ្ងៃខ្ញុំប្រកាសចេញមកស្ងាត់ឈឹងព្រោះអីព្រោះវាមានតែមនុស្សចោលមកសៀតដែលនៅគ្រប់គ្រងនេះបងប្អូនដែលចង់ឃើញមុខគាត់នេះណាបាទបាទគាត់រីកគាត់យូរយូរចូលស្រុកខ្មែរបានសេរីតែខ្ញុំស្បៃតើនៅស្រុកថៃខ្ញុំអត់បាននៅទេបាទអញ្ចឹងបានថាអ្នកនយោបាយរងថ្ងៃអ្នកនយោបាយខ្លះធ្វើនយោបាយយូរយូរទៅប្រឆាំងហ៊ុនសែនយូរយូរទៅអ្នកខ្លះបើកក្រុមហ៊ុននៅខ្មែរអញ្ចឹងទៅបើកក្រាសាំងនៅខ្មែរអញ្ចឹងទៅបើករ៉ូស៊ីនៅខ្មែរពេញទំហឹងបងតែបើមេភូមិមេឃុំសង្គ្រោះជាតិដែលគេស្មោះត្រង់មួយប៉ះគាត់ទៅអង្គុយមួយចដាទៀះក៏គេចោតតែក្រុមឧទាមណាស់ចាប់ទៅជួបចាប់យកដាក់គុកចាប់យកទៅសម្លាប់តាមតែអំពើចិត្តហ្នឹងហ្នឹងប៉ុន្តែបងអ្នកខ្លះគេធ្វើយកបាយយូហ៎នេះបងប្អូនចង់ស្គាល់មុខនេះអាមសៀតហ្នឹងបាទឥឡូវខ្ញុំនិយាយបន្តបាទបងសិហាបន្ទាប់ពីចោតបងសិហាសុស្ដីបងបន្ទាប់ពីចោតចឹងហើយគេទៅនៅឲ្យដល់ពេលខ្ញុំចេញក្រុមនិមិត្តភូមិក្រុមនិមិត្តភូមិនិយមស្ងាត់ឈឹងអើហើយអាថ្ងៃគេសភា UN ណាគេបានទៅសភា UN លើកទី2គេថាគេផុសស្ទេកថាគេថាកូនលើកនេះបើប៉ាជោគជ័យយើងនឹងមានវាសនាវាសនាល្អតែបើប៉ាបរាជ័យកូននឹងវាសនាកជាគេដដែលណានៃវាណាដល់ពេលមានអីធ្លាក់ដល់ពេលខ្ញុំជួបបានមកនៅក្រៅស្រុកគេនិយាយថាអញខ្ពើមណាអារឿងក្រៅស្រុកក្រៅអីហ្នឹងអញចង់ទៅនៅទេអាចការពេចខ្លួនឯងខ្លួនឯងអត់ជាប់អាកណើតឆ្កាអញ្ចឹងហ្នឹងខ្លួនឯងកណើតឆ្កាអញ្ចឹងហ្នឹងអត់ជាប់អូគេឌីមដើមខ្ញុំសັບគ្រប់ហើយឥឡូវទៅសុភ័ក្រមួយ VOA គេថាគេហ្នឹងមិនវល់ត្រឡប់ចូលជាមួយសំស៊ីចុះឯងទៅអត់ទៅហ៎ឯងទៅអត់ទៅម៉ែអត់ពីឯងមួយហ្នឹងបាទវាឈ្មោះស៊ីវស័យឈ្មោះប៉ិតវាឈ្មោះស៊ីណនស៊ីណងបាទអត់ពីហើយមួយហ្នឹងមិនចង្រៃអីទេទោះបីវាឯងនៅចែកឃ្លីបរាល់ថ្ងៃក៏គ្មានប្រយោជន៍អីដែរញ៉ែត្រង់ហ្មងបាទសូមស្ដាំទៅវាផងថាខ្ញុំនេះនិយាយបើមានដោនឡូតឃ្លីបបានព្រោះខ្ញុំប្លុកវាចោលហើយអូវាប្លុកខ្ញុំចោលហើយបាទព្រោះវាថាខ្ញុំបោកលេខបានហ្នឹង
បោកលុយអ្នកក្រៅស្រុក1000ដុល្លារធ្វើប៉ាសពតដល់តែធ្វើប៉ាសពតធ្វើប៉ាសពត8000បាតប្រាប់គេថា1000ដុល្លារហើយមកចោលខ្ញុំថាខ្ញុំអ្នកបោកគេសួរមើលបងប្អូនអ្នកធ្លាប់ឲ្យលុយខ្ញុំដែលឆាតទៅសុំលុយពូអាសុំលុយ150ខ្ញុំមិនដែរទេបើសុំម្ដងគាត់គឺខ្ញុំប្រកាសជាសាធារណៈហ្មងបាទនឹងគឺខ្ញុំប្រកាសជាសាធារណៈហ្មងហើយថ្ងៃនេះសុបបើកហ្មងហើយនិយាយពីខោអាវគេឃើញខ្ញុំលេបពាក់ខោអាវអត់ស្អាតចឹងណាអើចំណាយើងអ្នកក្រទៅលេបពាក់អីអូបងប្អូនមើលសាច់ឈាមវាដូចមហាសទ្ធិចឹងប៉ុន្តែម៉ែវាដើរលៀងប្រគន់អាចគេតាមផ្ទះគេនៅស្រុកខ្មែរណាអញ្ចឹងកូនវា2-3នៅស្រុកខ្មែរឥឡូវប្រពន្ធមួយកូន2-3ប្រពន្ធមួយកូន2-3ឲ្យម៉ែវាអញ្ចឹងទាំងអស់ហើយពីខោអាវអស់ទោះសម្លៀកបំពាក់ខាងក្រៅឯអានឹងសិទ្ធសេរីភាពឯប៉ុន្តែខ្ញុំគិតថាបើមនុស្សដែលមានគូក្បាលអាណិតម្ដាយដែលខំធ្វើកាជះគេងូចអញ្ចឹងចៅណាគួរតែយកលុយហ្នឹងអឺជួយម្ដាយវិញនិយាយពីខោអាវក្រោម1000បាតគេអត់ទិញទេគេប្រើទេហើយបើបានរបស់អ្នកណាថ្លៃលុយគេថតអ៊ូតថាដូចផាន់គេអញ្ចឹងណាបងប្អូនឃើញអារូបភាពមួយដែលមានជើងកាមេរ៉ាហ្នឹងផាន់ខ្ញុំទេដាក់អ៊ូតគេថាខ្ញុំយកជើងកាមេរ៉ាវានេះជើងកាមេរ៉ាខ្ញុំទិញទេខ្ញុំយកមកដល់កាណាដាទៀតណាគេទៅពួកអាប្រមឹកនិងពួកអាស្រីស្រាចូលគ្នាមេឃសវណ្ណរាប្រពន្ធមួយនៅអាមេរិកមកដល់ខ្មែរប្រពន្ធ2មកដល់ថៃប្រពន្ធ2-3ដើរប្រមឹកដើរសុំលុយអ្នកក្រៅស្រុកហេតុតែគេទ្រឹស្ដីបានណាអូអ្នកក្រៅស្រុកឃើញមេឃសវណ្ណរាអត់ជេរដូចខ្ញុំហ៎មេឃសវណ្ណរាគេមានទ្រឹស្ដីល្អមានអីទៀតអ្នកខ្លះ10000ទៅអ្នកខ្លះ4-5000ទៅហេតុតែគេទ្រឹស្ដីបានហ៎បាទយកមកដល់ស្រុកខ្មែរមានអីអញ្ចឹងប្រពន្ធចង់ផងអញ្ចឹងស្រីនៅថៃជួបអាស៊ីវ៉ាសៃនឹងមកជប់ហ៎អត់មានអីទេផឹកស្រាបាទក្រៅពីអង្គុយផឹកនឹងស្រីហើយប៉ះណាស៊ីវ៉ាសៃក៏ទៅមនុស្សរត់រោគ្នាល្អណាបាទស៊ីវ៉ាសៃមនុស្សប្រមឹកអត់ស្រាមួយថ្ងៃមិនបានញ័របកាច់ងប់ហើយទៅសំភះម៉ែអើយហើយខ្ញុំអាណិតបងប្អូនដែលធ្លាប់តែចាញ់បោកអាស៊ីវ៉ាសៃចឹងណាដល់ពេលវាយកមកប្រមឹកចឹងខ្ញុំចង់សួរថាវាធ្លាប់ជឿវាដែលនិយាយអាក្រក់ពីខ្ញុំនោះខ្ញុំសួរបងប្អូនទៅវិញមើលឥឡូវយ៉ាងម៉េចដែរអ្នកណាអាក្រក់អ្នកណាល្អឥឡូវខ្ញុំសួរបន្តិចឥឡូវបងប្អូនដែលធ្លាប់កាន់ជើងវាដែលធ្លាប់អឺជឿវាហើយនិយាយអាក្រក់ពីខ្ញុំបន្ថែមណាបាទអើសុផាត់ទៅដល់ណាហើយសុផាត់ខ្ញុំទាញយកអត់បានសោះបាទខ្ញុំវាសួរបងឥឡូវខ្ញុំត្រូវការអឲ្យបងប្អូនជួយផ្ដល់យុត្តិធម៌ចំពោះខ្ញុំវិញចំពោះដែលគេចោទខ្ញុំថាជាមនុស្សលក់ខួរជាអនុក្នុងអីចេះចោះឥឡូវខ្ញុំអត់ដែរធ្វើអាក្រក់ជាមួយសង្គ្រោះជាតិសំបីមិនតិចខ្ញុំនិយាយមែនណាតាំងពីបងប្អូនចោទខ្ញុំមកខ្ញុំអត់ដែរជួយធ្វើអាក្រក់ដល់សង្គ្រោះជាតិទេមានតែជួយបកគោប្រកាសឲ្យបងប្អូនជួយទៅដល់សង្គ្រោះជាតិជួយទៅដល់ប្រជាពលរដ្ឋខ្មែររហូតមកដល់ពេលនេះខ្ញុំអរគុណអូនការព្រឹកកាយព្រឹកខ្ញុំអត់ដែលមានមនីសការងាករេអំពីបងប្អូនប្រជាពលរដ្ឋខ្មែរយើងទេបាទខ្ញុំអត់ទាន់មានដោយអ្វីដែលគេចោទទេអញ្ចឹងខ្ញុំសូមឲ្យបងប្អូនជួយផ្ដល់យុត្តិធម៌ជូនខ្ញុំវិញរាល់រឿងអាក្រក់របស់ជនថោកទាបដែលធ្លាប់និយាយអាក្រក់ពីខ្ញុំអឺធ្លាប់និយាយអាក្រក់ពីខ្ញុំសូមឲ្យបងប្អូនបញ្ឈប់អារឿងដែលនិយាយអំពីទង្វើទាំងអស់ហ្នឹងព្រោះខ្ញុំអត់ដែរបានទៅក្បត់បងប្អូនអត់ដែរបានទៅធ្វើអីឲ្យបងប្អូនឈឺចិត្តដោយសារខ្ញុំទេហើយចំពោះអ្នកដែលឈឺចិត្តដោយសារខ្ញុំមកនេះអាហ្នឹងគឺជារឿងបុគ្គលដែលចំណែនឈ្នានេះខ្ញុំទេវាអត់ពាក់ព័ន្ធទៅនឹងរឿងនយោបាយខ្មោចកាច់យកនេះទេឥឡូវបងប្អូនស្គាល់ហើយឥឡូវនេះបងប្អូនស្គាល់ច្បាស់ហើយថាអ្នកណាថោកទាបអ្នកណាថ្លៃធ្នូហើយកាន់នោះខ្ញុំអសូរតាគេដើរនិយាយថាខ្ញុំនឹងជាជនប្រកបអសូរខ្លួនមែនតែនធ្វើការទាំងឈឹងចាប់រហូតដល់ពេលនេះវាអាចបញ្ជាក់អីថាអ្នកណាថោកទាបអ្នកណាថ្លៃធ្នូហើយបើវាធ្លាប់ចោតប្រកាន់ខ្ញុំឥឡូវនេះវាចាញ់កតុយខ្លួនឯងហើយតែពេតក្រមអ្នកមេត្តភូមិនិយមណាដៃបែកបាក់ដោយសារទី1ដោយសារលោកសេរោវុធិនិងប
បងប្អូនតកោសរោនឹងចេញចូលថៃយូរយូរទៅក្រមនិមិត្តភូមិយុបបែកហើយការដែលក្រមនិមិត្តភូមិយុបស៊ីវាសៃនឹងចូលដែរប៉ុន្តែគាត់ថាចូលជាឈ្មោះមិនដែរចេញសកម្មភាពដើម្បីក្រមដើម្បីប្រជាជាតិពរដ្ឋក្រមនិមិត្តភូមិយុបនៅលបីនៅមានឈ្មោះច្រើនណាស់ដល់ឲ្យស៊ីវាសៃនឹងចូលប្រឡូកមកក្រមនិមិត្តភូមិយុបចាប់ដើមឆ្លោះគ្នាវាយប្រហារអ្នកនេះអ្នកនោះចំណែនគ្រប់សពបែបយ៉ាងបាទឥឡូវខ្ញុំសូមនិយាយឲ្យអស់ហ្មងចំណែនអ៊ីនធឺណិត slow បន្តិចបាទបងប្អូនអ្វីដែលគេមើលឃើញនឹងផ្នែកហើយបងបាទអរគុណនៅជាខ្លួនឯងជាជនថោកទាបដោយមិនបាច់ចាំខ្ញុំបញ្ជាក់បន្ថែមដូច្នេះខ្ញុំពិតជាអរគុណមែនទែនហើយខ្ញុំសង្ឃឹមថាបងប្អូនដែលធ្លាប់ហេតុអីបានវាយតែគ្នាឯងបងតែខ្ញុំមិនបានថាចាត់ទុកថាម្នាក់នឹងជាគ្នាខ្ញុំឯណាខ្ញុំអត់បានចាត់ទុកហនហេងបាទហឿងហឹងហេងខ្ញុំអត់ចាត់ទុកថាម្នាក់នឹងជាគ្នាខ្ញុំទេបាទអត់ដែរចាត់ទុកទេហើយគេបកោប្រកាសថាគេនឹងមិនចូលវិញមួយលោកសំនេះឯងចូលចូលឲ្យទៅនៅធ្វើកិច្ចថៃនឹងមកជីវិតទៅបើអ្នកឯងខ្លាចខាតខ្លាចបាត់បង់ការងារអញ្ចឹងអ្នកឯងនៅធ្វើកិច្ចថៃនឹងមកជីវិតទៅចំពោះអ្នកណាក៏ដោយដែលខ្លាចនៅឲ្យស្ងៀមទុកឲ្យគេហ៊ានអ្នកធ្វើមួយទៀតបើយើងចំពោះបងប្អូនពលករខ្មែរដែលជួបអ្នកញុះញង់ថាហ្នឹងឯងកុំទៅអីខ្លាចបាត់បង់ការងារហើយកុំទៅអីខ្លាចតកែមិនយកធ្វើការងារចុះឥឡូវបើសិនជាយើងជាពលរដ្ឋខ្មែរយើងចេញមកចំនួនដូចថាពលរដ្ឋខ្មែរនៅថៃវាជាង2លាននាក់បើសិនជាចេញមក1លាននាក់ចេញមកអស់ដើម្បីសង្គ្រោះប្រទេសជាតិរបស់យើងតើថៃវាបានកម្មករណាធ្វើការទោះបីបើយើងទៅវិញក៏វាយកដែរបងប្អូនកុំឆោតពេកហើយនេះយើងកុំចាញ់មនោគមគេអាគេញុះញង់ឲ្យយើងខ្លាចឲ្យយើងឃ្លានឲ្យយើងល្ងងខ្លៅបើយើងមិនហ៊ានលះបង់អាការងារទាំងអស់នោះទេអ្នកដែលវេទនាអ្នកដែលនៅតែធ្វើកញ្ចេះគេគឺបងប្អូននេះហើយនេះបងប្អូនមានប្រទេសនៅបងប្អូននៅធ្វើកញ្ចេះគេនៅថៃប៉ុណ្ណឹងចុះទៅរួមប្រទេសជាតិបាត់បងប្អូនកាន់តែធ្ងន់ធ្ងរទៅហើយហើយខ្ញុំនិយាយនេះមិនបានផលប្រយោជន៍អីដល់ខ្ញុំទេព្រោះខ្ញុំមកនៅប្រទេសនេះសួរទៅការងារក៏ខ្ញុំបើខ្ញុំចង់ធ្វើម៉ោងស្វាណាក៏បានដែរអរគុណណាស់ចំពោះបងប្អូនដែលចូលរួមហើយខ្ញុំសូមសំណូមពរទៅដល់បងប្អូនដែលជាទាហានប៉ូលីសប៉េអឹមទាំងអស់បងប្អូនសូមឪពុកម្ដាយដើម្បីធ្វើការជាទាហានជាមន្ត្រីប៉ូលីសហ្នឹងដើម្បីការពារផលប្រយោជន៍ជាតិដើម្បីការពារផលប្រយោជន៍ពលរដ្ឋមិនមែនដើម្បីផលប្រយោជន៍បុគ្គលឬក្រុមគ្រួសារបពុណានោះមួយនោះទេដូច្នេះសូមឲ្យបងប្អូនជួយការពារពលរដ្ឋវិញបើគេបញ្ជូនបងប្អូនទៅព្រំដែនហើយអញ្ចឹងបងប្អូនត្រូវបំពេញតួនាទីរបស់ខ្លួនចូលរួមការពារតួនាទីរបស់ខ្លួនដើម្បីជាតិរបស់យើងគឺយើងកុំបាញ់ពលរដ្ឋបើជនណាបាញ់ពលរដ្ឋជននោះនឹងคล้ายជាឧក្រិដ្ឋជនព្រោះឥឡូវនេះអន្តរជាតិគេកំពុងតែឃ្លាំមើលគេកំពុងតែតាមដានមើលសកម្មភាពរបស់គណៈបកប្រជាជនដែលជាមេដឹកនាំដេរឆានោះគេកំពុងតែតាមមើលហើយដូច្នេះបងប្អូនជាកងទ័ពទាំងអស់មិនថាជាប៉ូលីសប៉េអឹមឬអីទេសូមមេត្តាបងប្អូនជួយការពារប្រជាពលរដ្ឋយើងត្រូវធ្វើជាវីរៈបុរសរបស់ជាតិយើងត្រូវធ្វើជាវីរៈបុរសរបស់ប្រជាពលរដ្ឋរបស់យើងព្រោះយើងមានតួនាទីយើងសូមឪពុកម្ដាយយើងរៀនដើម្បីការពារជាតិមិនមែនរៀនដើម្បីការពារបុគ្គលទេបើបងប្អូនការពារបុគ្គលបើបងប្អូនការពារបពុវាប្រៀបដូចជាបងប្អូនជាឆ្កែរបស់គេអញ្ចឹងមើលបងប្អូនពេលបងប្អូនហាត់ពេលបងប្អូនដាច់បាយដាច់ទឹកប្រាក់ខែតិចតួចសួរថាពួកអដេរិឆានអស់ទាំងនោះដែលជារបបក្រុងភ្នំពេញរងថ្ងៃនោះវាមិនដែរយកចិត្តទុកដាក់មួយបងប្អូនទេវាមិនដែរផ្ដល់ប្រាក់ខែបងប្អូនរស់ក្នុងនៃជាមនុស្សថ្លៃថ្នូរទេអត់ទេវាមានតែជាប្រមាថមើងងាយបងប្អូនពេលប្រើវាប្រើមិនដឹងយប់មិនដឹងថ្ងៃប្រាក់ខែក៏ចាយមិនគ្រប់តម្លៃជាមនុស្សនឹងគឺពិបាកក្នុងរស់នៅជាតម្លៃមនុស្សហើយស្នាដៃបងប្អូនដែលខំកសាងជាកងទ័ពក៏វាមិនសូវលើកដំកើងវាបែរជាលើកដំកើងតែជនណាដែលមានលុយជនណាដែលមានខ្នងជនណាដែលមានបពុ
ខ្សែធំរបស់វាតែប៉ុណ្ណោះវាមិនដែលលើកដំកើងយើងជាកងទ័ពដែលជាអ្នកក្រទេអញ្ចឹងបងប្អូនសូមមេត្តាពិចារណាទាំងអស់គ្នាបងសិហាចូលអូខេចាំខ្ញុំទាញមកចាំតិចបងចាំតិចសិហាឥឡូវខ្ញុំទាញហ៎បងតែខ្ញុំឆ្ងល់ Facebook ឥឡូវមិនចឹងមកវាអត់អាប់ដេតក៏មិនដឹងអញ្ចឹងសូមឲ្យបងប្អូនពិចារណាបងប្អូនដែលជាកងទ័ពមន្ត្រីរាជការទាំងអស់ពិចារណាទាំងអស់គ្នាបាទហើយខ្ញុំហើយពេលដែលបងប្អូនជួយប្រជាពលរដ្ឋទៅសង្គ្រោះឬទម្លាក់ហ៊ុនសែនពីអំណាចផ្ដាច់ការបានពីនោះហើយអ្នកដែលមានតម្លៃគឺបងប្អូនប្រជាពលរដ្ឋគឺឲ្យតម្លៃបងប្អូនដែលជាកងទ័ពណាប៉ុន្តែដោយសារតែបងប្អូននៅក្រោមគំនាបរបស់ជនផ្ដាច់ការមើលបងប្អូនឃើញឯងពលរដ្ឋរងថ្ងៃស្អប់កងទ័ពដោយសារអីដោយសារតែបងប្អូននៅទ្រាំការពារបពពួកធ្វើថោកធ្វើឆ្កែបងប្អូនកុំធ្វើឆ្កែរបស់ជនប្រជាបងប្អូនសុខចិត្តធ្វើជាវីរៈវិរោះរបស់ជាតិធ្វើជាវីរៈវិរោះរបស់ពលរដ្ឋវិញកុំធ្វើឆ្កែរបស់ជនប្រជាមើលពេលបងប្អូនទៅធ្វើបងប្អូនទៅអញ្ចឹងគេបាយជាឲ្យជាមីទឹកសុទ្ធទៅវិញងាប់ហើយបងប្អូនស៊ីមីយូរីអាចខូចកំពះហើយមីមីយូនទៅទៀតហើយមីបើយកពីថៃសុទ្ធតែអាមីហ៊ូសគុណភាពមីអត់មានគុណភាពប៉ុណ្ណឹងសាច់ចិត្តគីមីហ្នឹងគេចង់សម្លាប់បងប្អូនតាមរយៈហ្នឹងតែបើបងប្អូនការពារពលរដ្ឋទម្លាក់ហ៊ុនសែនពីតំណែងបានថ្ងៃក្រោយពលរដ្ឋដឹងគុណបងប្អូនណាពលបងប្អូនដែលជាកងទ័ពធ្វើការមានសម្លៀកបំពាក់ថ្មីថ្មីមានលុយមានបានធ្វើទៅតាមទូនីតិខ្លួនឯងបានថាពេលដែលសាងកសាងស្នាដៃក្នុងភូមិក្នុងស្រុកដែលជាតំបន់ដែលបងប្អូនចោះការពារចោះមើលថែបងប្អូនមានស្នាដៃបងប្អូនមានតម្លៃពលរដ្ឋគេស្រឡាញ់គោរពទៅណាក៏គេរាប់អានមើលបងប្អូនរាល់ថ្ងៃអ្នកខ្លះដែលធ្វើអាក្រក់ដាក់ពលរដ្ឋទៅណាក៏គេជេរម្រាយដែរទោះបីគេមិនបានជេរម្រាយនៅមុខក៏ក្នុងចិត្តគេជេរដែរគេគួរតែឃើញមុខគេខ្ពើមហ្មងណាបងសៃហាខ្ញុំទាញអត់បានទេបងគេគួរតែឃើញមុខគេខ្ពើមដូច្នេះបងប្អូនត្រូវតែរក្សាតម្លៃរបស់ខ្លួនឯងឥឡូវខ្ញុំដាក់ពីចំណុចឲ្យបងប្អូនជ្រើសរើសចោះចំពោះបងប្អូនដែលជាកងទ័ពបាទរវាងធ្វើឆ្កែរបស់ប៉ពួកតកូលហ៊ុននិងធ្វើជាវីរៈវរៈរបស់ពលរដ្ឋទូទាំងប្រទេសនិងធ្វើជាវីរៈវរៈរបស់ប្រទេសជាតិហើយបន្សល់ស្នាដៃនិងកេរ្តិ៍ឈ្មោះឲ្យកូនរក្សាតម្លៃឲ្យកូនឲ្យក្មេងចំនួនក្រោយឲ្យគេសួរថាអើឯងធ្វើអីអើអញបលីអូចំនួនអើឯងក៏សំស៊ីចូលស្រុកបានការពារពលរដ្ឋណាយ៉ាងហ្នឹងឃើញពលរដ្ឋគេសរសើរហើយយើងបន្សល់គេឈ្មោះឲ្យកូនយើងពីកូនយើងទៅរៀនអាហ្នឹងឲ្យវានេះស្ម័គ្រការពារពលរដ្ឋណាសង្គ្រោះប្រទេសជាតិកាលដែលឆ្នាំ2019ចុងឆ្នាំ2019ណាប្រវត្តិសាស្ត្រយើងមិនដឹងទេគឺពលរដ្ឋកាត់ទុកដោយសម័យពលពតចឹងគេមិនដឹងទេណាពលរដ្ឋចាំអញ្ចឹងបាទបងប្អូនបាននរកលោកកៃសុស្ដីបងបាទបងប្អូនកសាងល្អអញ្ចឹងអូអាហ្នឹងឲ្យវាធ្វើបលិសចំនួនឆ្នាំ2019ណាតាវាធ្វើបលិសឆ្នាំ2019បានជួយពលរដ្ឋប្រឆាំងហ៊ុនសែនការពារតាំងពីព្រំដែនដល់ភ្នំពេញណាសពទៅបាទអញ្ចឹងគឺមានគេឈ្មោះបន្សល់ទុកដល់កូនចៅហើយអ្នកចិត្តខាងណែនាំឲ្យស្គាល់ទៀតណាដោយប្រពន្ធលោកបណ្ឌិតកែមលីដែលគាត់ធ្វើល្អដោយបណ្ឌិតកែមលីអញ្ចឹងដែលគាត់ធ្វើល្អឃើញទេទៅណាទៅណីមានគេរាប់រងគេឲ្យជាលុយញាក់ខ្លះរហូតដល់ឲ្យឡានมันដាក់มันបាច់ដល់ប្រពន្ធកែមលីទេត្រឹមប្រពន្ធខ្ញុំហ្នឹងរាល់ថ្ងៃហ្នឹងត្រឹមខ្ញុំហ្នឹងគាត់តែក៏អាយគេឲ្យនោះណែនពេញទូបាទទៅណាទៅណីយាយតាជម្រាបសួរខ្ញុំក៏ជម្រាបសួរយាយតាពូមីងទាំងអស់ទៅណាទៅណីក៏ពួកគាត់ឲ្យក៏អាយឲ្យលុយចាយបើដាច់បាយស្រែកតែមកវ៉ាស់ពួកគាត់ឲ្យភ្លាមអញ្ចឹងតម្លៃនៃការស្មោះត្រង់มันដាច់ពោះងប់ទេហើយវាមានតម្លៃទៀតឲ្យតែយើងធ្វើអ្វីក៏ដោយឲ្យតែមានភាពស្មោះត្រង់ចំពោះខ្លួនឯងចំពោះប្រទេសជាតិចំពោះប្រជាពលរដ្ឋអញ្ចឹងអ្វីដែលខ្ញុំស្នើទៅបងប្អូនខ្ញុំសង្ឃឹមថាបងប្អូនជាកងទ័ពនឹងស្ដាប់យល់ទាំងអស់គ្នាបងប្អូនចិត្តដាច់ដែរបងប្អូនមើលបងប្អូនពិចារណាមើលអូចិនយួនចូលក្លុកពេញស្រុកមកយកដីខ្មែរធ្វើឲ្យខ្មែររះគេមិនឲ្យគេបាយជាឲ្យបងប្អូនទៅបាញ់សម្លាប់ខ្មែរគ្នាឯងចិនយួនមកក្លុកប្រទេសរបស់យើងមកបំផ្លាញប្រទេសរបស់យើងគេមិនឲ្យបាញ់ចិនយួនតែគេបែរជាឲ្យទៅបាញ់ខ្មែរគ្នាឯងទៅវិញបងប្អូនពិចារណាមើលបងប៉លិសទិហេន PM ទាំងអស់ត
ta ta không chất bong bong kết dạng na không chất mình kết dạng na u thọ bánh khmai kia anh u thọ bánh khmai kia anh bánh tới chom bong bong chỉ đôn mũi bong bong u thọ mà đai bong bong tới đai bánh tới chom mà đai bong bong hay sắt ta bong bong mày làm dạng mách kiếm su bong bong rứa có bong bong chỉ đôn mũi mày chấp đo bong bong thế dương ro ngay chiêm tại mũi sát từ hôi chiêm tại mũi sát từ hôi hết ấy có dương đại chất lược đáy banh pro ha mai kia anh trong chân yun quanh bật tê đại kia mô bằng plan bật tê chiên bong bong bài chia tờ tờ thơ chia chạy bỏ chân yun cho yêm kê cho mưa giang sập ba như riêng đã chân dương bằng phai thực đấy đào cuốn tai an tập cô hôn nâng chân dương này ao lôi bằng ôn mà rồi pi rồi đô la bằng ôn sọc chất ruột cặp bia luôn anh sau sập ba khơi chân dương bằng phai bị tiêu chết luôn anh khi nhom chưa chết ca bằng ca sau sập ba bằng ôn ca sau nơi sực đây sọc bằng ôn đại ban ông pi thôi chay bỏ chuẩn chết sen đại ban ông pi ca thôi chay bỏ tập cô hôn cứ viêm mình du thì viêm mình men à mà tạ thế bông phôn công tài miền thăng ngay đo bông phôn với nhụt thì nẹt đại rong cua khăng bông phật cứ bông phôn chỉ còn tuôn đi hơi bông phôn khơi nhé kỳ chi mà ai mà dụng mà ngày nè à mau dương tư sầm ra kỳ bay kỳ prau dương đôi chay đôi chma à mau dương tư đây ao bộ buôn kỳ hao dương từ tam prom đan cái ao mi dương sim nè mà có chọc lôi mình nè đập đô la nó một ngày cho bảo bong bong ôn cà phê và tê chiết cho bảo bong ôn cà phê phù rót đố à là bóp mẹ được nuông để ra chà này cháu thằng ngày cào nhỉ lúc bật thiên xong xin lúc bật thiên cầm sạc hát đất nuông bật tê chiết mình cà ri chấm rán ai bạc khai con tuốc cổ rù bưởng riêng xa cổ rù bưởng riêng bạc khai rung chạm miên bạc khai thay ná bạc khai thay ri ai đầm lai sâu của miên tìm xa bà lai bà ca bong ôn đài chia bà lát tập hò cà sạc cám nhỉ miên tìm xa thưa ca hao dương vô lôi đạ từ này kia vô lôi ca một tiết bóng bóng mình sẽ bài chết vậy bởi đôi bóng bóng ngay bóng bóng chìa một tay bởi lý thị hiên bạc khai si mình cổ ba mình bốc ở lùi tế cứ chỉnh châm bộ phân con mình ruột bộ phân chìa mà rai sẽ đầy ai rồi ngay sẽ đầy một cách sẽ bài bộ phân sẽ đầy ai rồi ngay à bộ phân nó rốt tới chong ca kia hả ai chụp bóng bóng cả sẽ có thơ sơ vĩnh tao từ nè kia đây bàn tay từ chơi từ nè kia bật tuốt bị chơi từ nè kia học chơi tiết tròn có rốt chào sọc mòn từ thầy à chụp bóng bóng ôn kêu bờ riêng ba mình ba bằng riêng cu nó kịp sừng cọt vô lôi pì sa tê cứ cuốt mình ai chỉnh châm kêu sa cuốt bàn anh ấy mình mang thả cuốt trong thơ tê nhầm chưa chết à kêu bờ riêng này na từ chất đặt cho mùi sa nâng đào xa tại chi bị phep cuốt đai nâng rừng mùi tiết bóng bóng chỉ cam mà có cam mà cà rần ấy chuyện chất sập mờ nè nơi phần bên bằng phôn chào mừng tranh và thơ ca mó xì lì háo thơ ca bà sân chỉ cho dứt giang tinh túi thì chia đôi cài tay bà prắc khai bà mà đại cộp anh đang rương mùi tới bé đại bằng phôn xì ở trên ngang nhá thơ ca hot á thơ ca tràn xì ở trên ngang thơ ca hot tiết tại nam mình sẽ lọc đuôi bé đại bằng phôn sẽ lọc đuôi tới pet miền là ban so nó ban so nó ban sẽ ban sầm lập từng ruột đăng đừng mà chơi nhom chơi prai đã ban nừng về đại bom ôn chẳng tiếc chứ bài chia ảo bom công phân ôn bay nhảy kê mình dục chất tục đại trong vua bom ôn kê chào bom ôn thai chia chôn các bọn chia cho rùm bom phai lôi chia từ huynh bom ôn bị cha nam mới mũi tiết thay tiếc của làng thay tức phương của làng thay bom ôn tu tuột bom ôn tu tuột bạc khai bom ôn mà bạc khai chẳng hao ấy pi tự bay rồi đi à lấy về lang đọc pi rồi tăng time o t đấy pi bị rồi cho thay chia chua chặt sập thay chia chua chặt sập từ bảy sập hơi chia chua nó mày ơi ban mà bà hai bà con anh nhận đơn này tí nhầm về nhầm đơn pin của man khai thay chia chua đơn này thay man thay một tốc chia chua đơn này tí mà khai chặt sập ban bà hai mà bà con anh nhận đơn này tí nhầm về nè nhóm mình men mơ nghe bóng ôn tê tại khi nhóm trong bệnh thiếp chi bệnh thiếp này nâng nê anh nâng rưu mùi chật sắp nha sao bì rồi xàm
បងប្អូនស៊ីបាយមួយថ្ងៃអស់10000បងប្អូនខ្លះអត់ហ៊ានស៊ីបាយអស់មួយថ្ងៃ10000នេះណាសុខស្មាហ៊ានទៅស៊ីបាយអស់10000ចប់នឹងនៅទឹកភ្លើងទៀតអស់លុយមួយមុំបើសិនហ៊ានលោទិញកៅអៅទៅមួយកផ្លែពីរកផ្លែផងម៉ែតែហ្មងឯងឯងហាហែងរឿងលុយកាក់ចេះសំចៃផងណាណែវើយអញជាពាក្យធនាគារប៉ណេះប៉ណេះណាយកមកធ្វើស្រូវខ្ញុំជឿជាក់អញ្ចឹងហ្មងអញ្ចឹងបងប្អូនជាកម្មកកម្មការនីនៅស្រុកខ្មែរដេរហូតដល់កើតរដងបាតទៀតទៅព្យាបាលគឺលុយវាអត់នេះអញ្ចឹងចឹងខ្ញុំសូមឲ្យបងប្អូនចូលរួមទាំងអស់គ្នាយើងឈប់ស្ដាប់អាមេអាថោងពួកអាត្រឹមត្រូវអាចោមសៀតណាវានិយាយអីនិយាយទៅសំខាន់ថ្ងៃទី9យើងទៅទាំងអស់គ្នាយើងចូលរួមទាំងអស់គ្នាបើអាចោមសៀតអាប្រមឹកជាមួយពួកអាមេសវណ្ណរាស្រីស្រាអស់ទាំងនឹងយើងកុំខ្វល់ជាមួយវាអាពីរក្បាលនឹងវាមិនដែលធ្វើអីជូនពលរដ្ឋទេជឿខ្ញុំទៅវាលាពួរខ្ញុំមកតាមពីដើមតាអ្នកដែលនិយាយអក្រក់ពីក្រោយខ្នងតាពិតអ្នកនិយាយពីក្រោយខ្នងគឺជាជនដែលដើរក្រោយយើងតាវាអត់ដែលឃើញមុខយើងទេស្ដាប់ពួកអាថោកទៀតតាហើយខ្ញុំនិយាយត្រឡប់ក្រោយទីការបង្កើតក្រុមនិមិត្តភូមិដំបងតាពិតគូលំណងគេដូចលោកសុវិជ័យអីសត្វពួកនៅក្រៅខ្នងដំបងគេអត់ចង់ឲ្យខ្ញុំដឹងទេតែខ្ញុំថាព្យាយាមស៊ើបអពីដឹងតែខ្ញុំដឹងការពិតទើបគេប្រាប់គេថាគេបង្កើតក្រុមនិមិត្តភូមិខ្ញុំគឺគេចង់បង្កើតបកនៅពេលដែលគេរំលាយបកសង្គ្រោះជាតិឆ្នាំ2017-18ព្រោះគេដឹងមុនថាបកសង្គ្រោះជាតិគេនឹងរំលាយចោលដោយសារតែខ្ញុំក្បាលរឹងជាងគេហ្នឹងណាអត់ចូលចិត្តស្ដាប់អ្នកណាអញ្ចឹងណាបានគេមិនចូលចិត្តខ្ញុំក៏នឹងគេលាបពណ៌ខ្ញុំសពគ្រប់បែបយ៉ាងហ្នឹងរហូតដល់មីងមួយនៅអាមេរិកហ៎តូនសេនចេះចូនសេនចុះទីបំផុតអ្នកដែលគាត់ជឿថាល្អបំផុតណាបោកលុយគាត់លេងគាត់មកក្បាច់ខ្ញុំផ្ញើរូបទាំងហ្នឹងឲ្យគាត់ខ្ញុំនិយាយអោះបើសិនគាត់ក្លាហានអាចឡាយមួយខ្ញុំបានគាត់ធ្លាប់ចោទខ្ញុំសពគ្រប់បែបយ៉ាងតែឥឡូវមិនដែរខ្ញុំគាត់អត់ស្គាល់ណាមិនដែរមីងមនុស្សដែលមីងជឿជាក់កុំយល់ឡើយថាពីមុនផ្សេងឥឡូវផ្សេងហ្នឹងមិនមែនថាយល់ឡើយពីមុនផ្សេងទេតាពិតមនុស្សគេរៀបចំគេរៀបចំមកតាំងពីដើមទៅហើយចរិតអាមនុស្សជឿខ្ញុំតែអាមនុស្សញៀនស្រីញៀនស្រានេះកុំសែបគប់វាឲ្យសោះបាទហើយខ្មែរយើងមួយទៀតដែលរលាយទឹកដីនឹងរលាយសារលុយអាបាត់ពទាយលងវែកគឺសារលុយទេតើឃើញគេឲ្យលុយរឿងច្រើនចេះចុះចាប់ដើមគេល្អចេះទៅបីគេខ្ចប់អាចមកពីតកូលអាចយ៉ាងណាក៏ដោយក៏គេល្អដែរតែបើខ្ញុំអ្នកក្រគ្មានតំណែងគ្មានទូនីតិនិយាយទៅក៏គ្មានគេជឿដែរអានេះខ្ញុំដឹងតែខ្ញុំតូចចិត្តនេះណាមជឿហើយទៅដូចអង្គររឿងខ្ញុំក៏អាស៊ីហ្វាសៃនឹងវាលាពួរខ្ញុំចឹងខ្ញុំអត់ខ្វល់ទេខ្ញុំថាគង់ក៏មានពេលវេលាណាមួយបញ្ជាក់ឲ្យបងប្អូនមើលទេមែន1000ខមមិនខ្ញុំមើលជឿទាំងអស់ជាមរាយទាំងអស់ខ្ញុំចូលរួមត្រេកអរឲ្យគាត់បើគាត់បានមើលទស្សនាវីដេអូខ្ញុំដល់ចប់ខ្ញុំសូមចូលរួមត្រេកអរដែលបានគាត់បច្ចៈកាពិតដោយខ្ញុំមិនបាច់បរិយាយថ្ងៃនេះខ្ញុំសូមសូត្រប្រវត្តិរបស់គាត់ឲ្យគាត់ស្ដាប់ថាវាយ៉ាងណាហើយបងប្អូនជឿមិនជឿទៀតលើកនេះក៏ខ្ញុំអរគុណហើយក៏ខ្ញុំក៏មិនដែលទៅបំផ្លាញបងប្អូនបំផ្លាញទឹកចិត្តបងប្អូនទេខ្ញុំនៅតែស្មោះរហូតដល់មកដល់ហ្នឹងចាំខ្ញុំមើលឲ្យការងារបងប្អូនធ្វើឲ្យច្រឡំឲ្យការងារបងប្អូនសំភៃទៅចាំខ្ញុំបង្ហាញការងារខ្ញុំឲ្យបងប្អូនឃើញការងារនេះគាត់ថាការងារសៅអាទិត្យសម្រាប់ជាការរកថវិកាខ្លះជួយបងប្អូនក្រុមការងារនៅថៃទេតែខ្ញុំមិនណែអូទេហើយការឲ្យនេះឲ្យពួកគាត់ចេញសកម្មភាពណាធ្វើដើម្បីប្រទេសជាតិរបស់យើងហើយខ្ញុំធ្វើមិនមែនណាយើងធ្វើឲ្យទាំងអស់ទេត្រង់ថាយើងយកថ្លៃបាយឲ្យអីដែរណាព្រោះការងារកម្លាំងយើងចង់ឲ្យទាំងអស់ក៏បានឲ្យបន្តិចបន្តួចក៏បានអានឹងសិទ្ធិកម្លាំងរបស់យើងតើយើងជួយទៅតាមសទ្ធាហ្នឹងហើយហើយខ្ញុំមានការសំណពរតែប៉ុណ្ណឹងហើយសូមឲ្យបងប្អូនតាំងចិត្តតាំងអារម្មណ៍ទាំងអស់គ្នាយើងចិត្តដល់ថ្ងៃហើយបងប្អូនចាំមើលអត់ទាំងអស់គ្នាទោះបីមានឆ្កែមានឆ្មាប្រុសកុំរវល់គប់ក្បាលវាដុំថ្មកុំគប់មិនគប់តើអវេប្រុសចុះឆ្កែតើវាប្រុសបែកពពុះមាត់វាឈប់ប្រុសហើយបាទវាឈប់ប្រុសហើយខ្ញុំសោកស្ដាយដែរដែលបាយឆាខ្មែរមួយចាន5ដុល្លារធ្វើការមួយខែ150អូ
5ดอลลาร์ខ្ញុំនិយាយត្រង់មកហូបនៅស៊ីមួយឆ្អែតខ្ញុំនិយាយភាសាស៊ីហ្មង5ដុល្លារថ្ងៃហ្នឹងស៊ីមកពេលស៊ីមួយឆ្អែតហ្មង5ដុល្លារនៅហ្នឹងសាច់គូទិញនៅ5ដុល្លារមកស៊ីមួយឆ្អែតបើយើងតឯងណាហើយប្រាក់ខែគេមួយខែនៅនេះយើងហៅក៏2000ឡើងជាងថោកបំផុតគិតមើលមួយថ្ងៃយើងស៊ី5ដុល្លារប្រាក់ខែ2000ជាង2000ហ្នឹងសម្រាប់អ្នកខ្ជិលផងធ្វើការហ្នឹងកាយព្រឹកវាគួរជាងមកបាទខ្ញុំនិយាយប្រាប់អូនឲ្យត្រង់គាត់តែដឹងខ្ញុំមកកៅស្រុកមិនដឹងថាគ្នាដេកដេកក្តៅក្រហាយមួយខ្ញុំយ៉ាងណាទេប៉ុន្តែគាត់ថាគ្នាមិនហ៊ានផុសគ្នាមិនហ៊ានវាយសាក់ហ៊ានវាយមើលតាមពិត VOA ទៅសុភាសុភាចំគ្នាស្វឹងស៊ូមស៊ូនៅក្រោយហ្នឹងមានមេឃសវណ្ណរាមានអសរោវុធិនៅនឹងទៀតសុភាធ្វើដូចគេអស្ចារអញ្ចឹងអត់ទៅបាន2 3នាក់គ្នាគេហ្នឹងអស្ចារអញ្ចឹងចាំខ្ញុំស្ញើសាច់គោឲ្យចាំផ្ញើសាច់គោឲ្យខ្ញុំមកផងបងអូមានអីមានសាបើគេឲ្យផ្ញើខ្ញុំផ្ញើបានតែអូសាច់គោហ្នឹងថោកអាសាច់គោបកងគ្រឿងសមុទ្រខ្ញុំថាបើបានគ្រាយើងមកណាអរហេចាំមើលខ្ញុំថាដល់ថ្ងៃទី9ហ្នឹងខ្ញុំថាខ្ញុំគិតថាអត់គេងហើយខ្ញុំអង្គុយឡាយកំដរបងប្អូនអីចឹងណាកំដរបងប្អូនមើលឡាយយើងតាមដានព័ត៌មានដាក់ម្ដងពីរដបអីចឹងព្រោះខ្ញុំខានញ៉ាំយូរញ៉ាំដែរគាត់ថាមួយអាទិត្យពីរអាទិត្យអីញ៉ាំម្ដងពីរដបអីអានឹងយើងនិយាយឲ្យស្មោះត្រង់ចាំថាមនុស្សនៅលោកលោកនេះអ្នកអត់ចេះផឹកសក់ខ្ញុំមិនជឿទេអ្នកចេះផឹកអ្នកខ្លះអួតខ្លួនឯងញ៉ែស្រីខ្ញុំមិនចេះផឹកស្រាស្រីបងប្អូនស្រីស្រីកុំជឿឲ្យតែមនុស្សប្រុសណាសម័យឥឡូវនិយាយថាអត់ចេះផឹកអានឹងថោកសុតនិយាយមែនកុំជឿអានឹងវាបោកទេបងប្អូនស្រីស្រីត្រាក់ក្នុងសង្គមជាតិមកដល់រោងចក្រខ្ញុំបាទអរគុណច្រើនបងហើយចូលរួមមួយគាត់ធ្វើនៅការទៅថៃ20000ចង់ញ៉ាំអីក៏បានបាទអញ្ចឹងយើងទៅប្រទេសយើងរបស់វិញហើយយើងកាលណាដែលយើងវាហេតុអីវាពួកអស់ហ្នឹងមីសាវាបានតែអួតទេបើអាស្រោវុធិផងអួតតែសម្ភារៈទេខ្ញុំថាបើធ្វើនយោបាយដោយពួកយើងអត់លុយចាយអត់សម្ភារៈនិយមណាខ្មោចបានជឿវាហើយខំបានតែជ្រកក្រោមបកសង្គ្រោះជាតិទេពួកអស់ហ្នឹងនោះបើចេញពីបកសង្គ្រោះជាតិនោះខ្មោចណែខ្ញុំនិយាយអស់ខ្មោចមើលរៀលខេមរ៉េនមកឥឡូវតាណាអើយស្ងាត់អញ្ចឹងយើងធ្វើការនៅថៃបងប្អូនដែលកម្មករនៅថៃយើងធ្វើការនៅថៃរកចំណូលច្រើនណាស់ចូលថៃទី1យើងបងប្អូនឲ្យថៃទី2យើងធ្វើការអាកម្មករទាំងអស់ហ្នឹងសុទ្ធតែជាការងារដែលថៃគេអត់ធ្វើបាទធ្វើក៏លុយថ្លៃអញ្ចឹងយើងកាត់បន្ថយអាការចំណាយរបស់ថៃនឹង1ទី2កាលណាយើងធ្វើការនៅថៃយើងត្រូវការញ៉ាំត្រូវការហូបត្រូវការផឹកអញ្ចឹងអាយើងធ្វើការហើយយើងចាយលើប្រទេសវាទៀតអញ្ចឹងរត់វាចំណូលបានច្រើនណាស់ហើយពេលដែលយើងធ្វើការហើយយើងចាស់ទៅឈឺយើងរត់មកខ្មែរយកតែជំងឺមកចម្លងឲ្យបងប្អូនហ្នឹងមានប្រយោជន៍អីមិននាំតែការលំបាកឲ្យប្រទេសជាតិរបស់យើងហ្នឹងអញ្ចឹងក្នុងនាមយើងជាយុវជនដែលនៅមានកម្លាំងមានកំហែងយើងគួរតែចូលរួមប្រទេសជាតិរបស់យើងអស់គ្នាបើមានចាស់ចាស់ណានិយាយថាងអើយប្រឹងតែធ្វើការទៅកុំខ្វល់រឿងនយោបាយទុកឲ្យអ្នកនយោបាយដោះស្រាយបងប្អូនមិនតវ៉ាច្រើនប្រាប់វាប្រមាថាពូឯងទុកបដៅកូនពូឯងចុះមានតែសត្វទេដែលមិនខ្វល់ពីនយោបាយមិញឯងទុកបដៅម៉ែឲ្យកូនមិញឯងចុះមានតែសត្វទេមិនខ្វល់នយោបាយនិយាយតែម៉ាត់ហើយបាទនិយាយតែម៉ាត់មានតែសត្វទេដែលមិនខ្វល់ពីនយោបាយសូមឲ្យបងរក្សាភាពស្មោះត្រង់អូបាទចំពោះភាពស្មោះត្រង់ចំពោះប្រទេសជាតិកំភៃចំពោះខ្ញុំអត់អីទេខ្ញុំមិនដែលមានចិត្តវិវេទេនិយាយត្រង់ខ្ញុំស្បត់មុខភ្លើងជូនចុះបើខ្ញុំមានចិត្តក្បត់តាមបន្តិចឲ្យទៀះបាញ់ហើយខ្ញុំមានតម្លៃជាងពូអាស៊ីវ៉ាសៃប្រហែលក្បាលនឹងទៀតគេតែមកទិញទួលទួលខ្ញុំដែរលក់ផងខ្ញុំលក់ដែរខ្ញុំលក់គូក្បីខ្ញុំហ៎អាកោខ្ញុំដាច់បាយរត់ជាមួយប្រពន្ធកូនមួយឆ្នាំជាងមុនហ្នឹងមុននឹងខ្ញុំមកហ្នឹងណាខ្ញុំលក់គូក្បីខ្ញុំយកមកចាយតាបាទព្រោះតែភាពស្មោះត្រង់សុខចិត្តស៊ីតិគុណទៅរាវលីសដាក់មកឃើញណាខ្ញុំផុសឲ្យមើលមិនមែនថាត្អូញត្អែទេប៉ុន្តែចង់បញ្ជាក់ប្រាប់ការពិតថាខ្ញុំមិនត្រូវការអាលុយពួកអាចោមស៊ីតអស់នឹងទេព្រោះលុយញើសឈាមបងប្អូនខ្ញុំខ្លាចមានបាបកម្មណាស់បាទហើយខ្ញុំមកដល់នេះ
rừng ai chăm tư ở lụa bà lại tiết một bộ ăn còn tha là lụa bà con là khơi bộ CPP nên nhóm khơi bơ mong vậy men nên nó CPP đi sắp nhóm chơi tầm rai nhóm dạy trăng mong sắp nhóm chơi mai đấy vô nhóm tư cái này với tất cả chụp liền này đã nhóm dây nhóm tha bộ chai chai ở nên mọi chùm luôn thao tiệp này rốt mô bì nô bà sốc mô bì nô bì sốc mai mô đám bay kích bị chôn bạch ca kích bị xe mẹ bốt ca xâm lạp tần triên ca bẩm phai tức đây khám ai rút mô cho cọng bởi thế kia nè tại bài chụp lưu là ngông khlau thua chỉ chạy bỏ kê plech cùng nô mô bụng mặt đáy xong bây tờ bụng mặt đáy có plech bài chia tờ thua chạy chma bỏ chôn bạch ca tờ vinh bài chỉ cho rùm bẩm phai bởi thế chết tờ vinh plech cầm nát plech đàn đầy khuôn anh vâng thưa chỉ chôn thao tiệp tụi mình đã bị nhầm dây nhất cái tháng kia cơ mình chăng chăng ai chạy cho bao na cùng dê không ai được nia tê cùng vô không ai na chỉ sợ tranh đại anh cái đôi mà chào mà xịt đó ha à dương chỉ không ai tới để xa bỏ bay nay tầm lim tầm luộc nâng sát na để xa cái đôi mà chào mà xịt ấy ba bờ tây chết rồi lia hay anh châu rùm bầm phan cho mui à chôn bạch ca hay từ thằng nào cốt bọn ai khai chỉ biết ô trong ai ôn ao tập đồ không ai ban bong xong đã rùa coi suy tray phật tài nhưng nhầm xa soi lên môi chụp chung mong con bong ở chợ ôn mà chắc đặt đặt mua mới ha ở bát nà chứ các bà là nè à để xa nhầm dây tiệt đấy nhầm giờ bị nạn nè na chả chả nè cứ co sang vót xa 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 nà khi bà cát ạ cam vị thi rồi sao vấp và thua bộ bay này không ai nhưng thay nhưng mưa thay nhưng vị chênh các bạn thì sẵn này dương ăn miền tây đã xa sát na ấy tê ba và tê chết thao tiệp và tê chết bao dương rồi lê hân hao cái lòng ca đặng nô bao chôn thao tiệp ấy nâng dương để xa lắm ấy sát na ấy na ba miền và tê vẫn nâng vấp và thua bao và tê na ba và tê dương là lê hân nâng để xa sát na na tại chùa concert mẹ sọc sợ phía chôn sợ văn riêng mà chuyên phật si rôm chuyên quên vuột thao mà thao hả là nhầm sư bông bồn ấy kì khuyên khu mây bay sơ lôi rôm mục bà hìa khu nông bà hìa nào nguồn khu nơi chơi ôi dù rốt mơn của mình khu nhầm thao bông bồn bà năng á thao sơ tê khu mây nâng cùng bà tô khu mây nâng đòi xa cha cha nâng nế phơ chân nâng tiên thả khu mây nâng khu nhạc chạy kết cha cha nâng phơ chân nâng tiên này Canada nế nế khai đoàn thị rì dô nế để xa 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 nạp bằng tay đạc xa đạc xây đạc lọc bánh lọc băm ruộng đần trầy hay lúc này đa rây lôi tiết đa rây lôi tốp đài luộc xa luộc ấy không vụt nữa đài cho mưa bụng đần trầy nữa à đấy xa xa nạp lại nè hay kì kì lược là nó không vụt có màu dây rừng nửa dô bài tại bà đạc xa phát bàn bụng đần trầy vô xây xa phăng mà chiến bàn vì tôi à đã bị nhầm mưa chẳng tới vì ta chơi nhầm nặng chặt nhầm chơi chà chà này phơm lẽ ai giờ bị thưa bon co sang cứ tuyên đây ở rộp liền la tuyên thmo mô hay bà thmo vinh chà lại nhầm mình chẳng nghe rừng co sang phật ma rừng co sang em xây không buồn còn tay việc mình việc lại thì sao đây dân ta co sang đây dân ta co sang và tay chia nó nâng phô ruột dương ngỏ cổ bông ọt ai si ở lô có thuốc ọt ai si để tả co sang thmo nó nghe bà sân chỉ đại chú mua ôi ta clown thuê bài mộc tờ lệch hay đại chúa mua cuốt nè na đại chúa mua nơi cao đó rồi ta thua mà đại dương co sang tràn đó miền lệ riêng đại chúa mua bài nè co sang đi co sang luôn hay bà đại chúa mua cuốt nó cái đao kia rồi cái cào kia cào vuốt đó không chìm rai cái bình vuốt là luộc nè tiền chà chà nó giọng nó nghe như bị chơi chất luộc mà chơi chất luôn nè nè hay nhóm bạn chơi bị ca co sang bao phụ cuốt ấy co sang bao thua bao bay nơi ai sẽ bao tiền chơi liền nè nhóm ăn chơi đã nhóm ăn chơi trăng ngày chúng nó nâng nhóm ta chơi cha cha yêu của phơi mấy hay chúng bịp thiệp chuẩn chết khmai dương chân nâng juan đi rư chuẩn chết ai kia đó mà nơi ở thang bờ tây can đá này chia bờ tây mũi đai chúng rót đòi ở vấp thua rồi giờ thua chuẩn chết kia xem xe nhá kì máu kì rùm khnía kì co sang sna đai thua chia mình trai bờ ly bè âm cái ba crom hôn thông thông anh đang chuẩn chết kì ba crom hôn thông thanh ba chuẩn chết dùn với nhá cả lấy na của mình crom hôn về đây cả lấy na của mình phôi cho đi than về đây hay chuẩn chết xem xanh mình tray đây chica
ស្នាដៃធំធំដែលគេកសាងនៅប្រទេសនេះកន្លែងណាក៏មានជាតិគេដែរស្នាដៃកូនខ្មែរបងប្អូនខ្ញុំប្រាប់ស្នាដៃចាស់ចាស់នៅនេះស្នាដៃកូនខ្មែរនៅនេះនៅកាណាដាយើងនេះកសាងសម្បំណាស់កន្លែងកាស៊ីណូទៅមើលខ្មែរកន្លែងលបែងទៅមើលខ្មែរកន្លែងផឹកស៊ីទៅមើលខ្មែរណាកន្លែងតាមសួនដែលគេមហាគេគ្រាន់តែកន្លែងកំសាន្តអញ្ចឹងប៉ុន្តែខ្មែរយើងយកតែកន្លែងលេងអាប៉ោងអាគីមគីមព្រៃហ្នឹងកន្លែងលេងអាប៉ោងទៅមើលសោះតែក្បាលឡើងកាចាស់កាចាស់យីពួកអានេះហ្នឹងវារស់ទូអីបាទអានឹងជាសិតរបស់បងប្អូនហ្នឹងបងប្អូនថាខ្ញុំមើលទៅដូចវាដូចវាទឹកភ្នែកមើលទៅដូចពីពើមរឹកមិនដឹងបើថាក្មេងទៅគ្នាវាឈាមរាវគ្នាអាចឈាមរាវគ្នាអាចភ្លើតភ្លើនបានអានោះវាក្មេងតែចាស់សុកហ្នឹងអញ្ចឹងបងប្អូនឈប់ជេរបងអូនស្រីម្នាក់ខ្ញុំក៏ធ្លាប់ជេរគាត់ដែរប៉ុន្តែគាត់ថាខ្ញុំដល់វាខ្ញុំមើលឃើញចាស់នៅក្នុងនេះខ្ញុំថាថាក្មេងទៅគ្នាវាមិនដឹងអីគ្នាក៏ដឹងកំហុសណាក្បែរសហរដ្ឋអាមេរិកដែរបាទបងនៅជាប់គ្នានៅខេត្តខ្ញុំហ្នឹងជាប់អាមេរិកដែរដល់វាអញ្ចឹងទៅខ្ញុំអ៊ីខ្ញុំវិហួសចិត្តទៅមើលបងប្អូនក្នុងវត្តគេលើកដំកើងសាសនាតែគេទៅលេងអាប៉ោងលបែងស្រីសាគ្រប់សពបែបយ៉ាងអូគេរិះសាវត្តពធប៉ុន្តែខ្មែរអលីអីបាទហ្នឹងណាអើមើលខ្មែរយើងបើថាខ្ញុំជួបស្រីម្នាក់គាត់ធ្លាប់ជាអតីតប្រធានអង្គការសង្គមស៊ីវិលនិយាយពីចារឹកអួតហើយនិយាយពីកូននិយាយឆ្លើយខ្ញុំស្មានតែកូនហ្នឹងវាកើតនៅស្រុកហ្នឹងវាមិនដឹងអំពីវប្បធម៌ប្រពៃណីខ្មែរយើងហ្នឹងទេគំបីខ្មែរយើងចូលជួបគ្នាដែលយើងទៅមានកូនមានចៅអញ្ចឹងយើងត្រូវឲ្យកូនចៅជម្រាបសួរចាស់ទុំណាសួរគាត់សុខសប្បាយមិនបានហៅសុខសប្បាយហៅក៏ជម្រាបសួរអ៊ំពូមិញអត់ទេបងប្អូននិយាយពីអួតខ្មែរយើងបានអួតមួយអាហ្នឹងឃើញវាស្នាដៀលអត់ខុសណាកន្លែងឃើញវាស្នាដៀលថាខ្មែរស្មើឆ្កែវាដៀលអត់ខុសទេអ្នកណាថាដៀលខុសទេវាថាអាហ្សែនដែលឃើញវាស្នាថាអាហ្សែនហ្សែនខ្មែរវាអត់ចោលចរិតវាបើហ្សែនខ្មែរពីមុនមកអីវាហ្សែនខ្មែរឥឡូវថោកចឹងមែនខ្ញុំទទួលស្គាល់ថាបានអួតយងបាទអូយនិយាយទៅណាអួតណាស់លោកអើយហើយនិយាយវាលបែងគ្រប់កន្លែងនិយាយវាអួតអស់ទោះស្ដេចហើយនិយាយពីចំណោចិត្តរបស់គាត់មួយគឺឆ្លោះចូលចិត្តសម្បាមឆ្លោះអួតគ្នាទៅវិញទៅមកបាទឥឡូវខ្ញុំបើមកអញ្ជើញសួរហើយបើបានគេប៉ាវផឹកអូទៅតក់ក្បាលទៅចង្ចាស់ទាំងវិញអត់កន្លែងគួយគាត់ទៅដែរអត់កន្លែងគួយគាត់ទៅដែរតែបើហៅមកនិយាយរឿងជាតិយើងអត់ដាក់ស្រាផឹកខឹងយើងអត់មកទេសិតតែយើងនឹងយកលុយអញ្ចេះអញ្ចេះហើយគាត់ចូលស្នងច្រើន5 រៀលសុកខ្មែរមក100រៀលខ្មែរនោះសុកនឹង5រៀលហើយដេញដោលងប់ចុះរស់តែបើចាញ់លបឲ្យមកយប់10 20ម៉ឺនដុល្លារគាត់អាចដែរដេញដោលទេផឹកមកយប់4 500ដុល្លារគាត់អាចដែរដេញដោលទេវាចឹងណាច្រឹកពួកនិយាយមកនិយាយពួកអាថោកទៀតនៅសុកហ្នឹងណាណាវាចឹងណាហើយខ្ញុំមិនមែនបខំខ្ញុំសឹងថាតែងធុកមួយឡានមកអង្គុយអុចធុកឲ្យពួកនឹងមកស្នេហាជាតិអេអានេះมันខ្វល់រឿងជាតិมันខ្វល់រឿងប្រទេសត្មងអានឹងអីទេអាខ្លាដឹងរឿងប្រទេសដឹងរឿងអាខ្លួនឯងថោកទៀតធ្លាប់អត់អីច្រាស់ធ្លាប់ជួនមានម៉ែឪធ្លាប់ជួនមានងាប់រត់ចោលម៉ែឪមកនៅប្រទេសនេះហើយនៅថោកទៅគ្រប់ត្រអាខិតតកនឹងទៀតអញ្ចឹងវាថោកអញ្ចឹងខ្ញុំស្អប់ពួកអាថោកនឹងតាតែខ្ញុំខ្ពើមរឹកហ៎ហើយបើយាយតាតាអូយាយតានេះចូលបន5000ដុល្លារនឹងបានបន់ចំនួន40កោតថែមទៀតយាយថែមទៀតយាយអូយាយពិតជាសប្បុរសជន់ណាស់បើបានថែម4-5000ដុល្លារទៀតយាយនឹងអាចបានបន់50កោតទៀតចូលតោះតុកតុកខ្វេះអាកាមលូគាត់ណាហាកញ្ចប់គាត់អាកញ្ចប់គាត់អាត្នេះណាអូម៉ោះលុយដឹងមកពីណានេះតើអើយត្រុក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 អ៊ីអញ្ចឹងបានថាកុំនៅអានិយាយភាសាមួយថាឯងកើតមិនទួនអញទេឯក្បាលឯងទួនជ្រោះប្រលែងទេបាទក្បាលខ្ញុំទួនជ្រោះប្រលែងទួនជ្រោះអាចក្បៃទេតែក្បាលអ្នកជ្រោះពួកជ្រោះច្រើនពេកទៅវាដោយទាំងខោទៅភ្លើឲ្យគេបោកបាហ្នឹងណាអ្នកកាន់ពុទ្ធសាសនា 90.9% ខ្មែរយើងអ្នកខ្លះអត់យល់អំពីពុទ្ធសាសនាទេបែរជាអុចធុកសុំសេចក្តីសុខពីទេវតាទៅវិញនេះចរិតអ្នកកាន់ពុទ្ធសាសនាខ្មែរអត់ដែរយល់អំពីអ្វីទៅពុទ្ធសាសនាទេ
សាសនារបស់ព្រះពុទ្ធមិនដែលឲ្យអុចធុកអង្វរសុំសេចក្តីសុខសេចក្តីចម្រើនឬរកស៊ីទទួលទានមានបានទេរហូតដល់អ្នកខ្លះភ្លើយកស្រាពីររៀបចង្ហាន់ថ្វាយព្រះពុទ្ធអញ្ចឹងណាយកដាក់ស្រានៅកន្លែងចង្ហាន់នឹងទៀតភ្លើដល់ថ្នាក់នឹងទៀតខ្ញុំឃើញហ៎ហេខ្ញុំថាយើងអត់ចង់និយាយតើនិយាយទៅថានិយាយទៅគេស្អប់អាណាស្អប់ស្អប់ទៅបាទណាស្អប់ស្អប់ទៅខ្ញុំចំពោះពូមីងដែលស្រឡាញ់ខ្ញុំនៅតែស្រឡាញ់នឹងបាទនៅតែជួយនឹងពូគាត់អត់ដែរនិយាយច្រើនហ្នឹងណាហើយចាប់ដៃគ្នាមួយចុះជារៀបសួរមួយចឹងបាទខ្ញុំជឿមកចុះមកនេះថាខ្ញុំមកដល់ស្រុកនេះដូចពូគាត់ថាអញស្រឡាញ់ជាតិអាណាមរាប់អានអញហើយទៅមករាប់អានពូឯងគ្មានប្រយោជន៍ចឹងមិនមែនថាយើងដើម្បីប្រយោជន៍ផ្ទាល់ខ្លួនទេគឺដើម្បីផលប្រយោជន៍ជាតិថ្ងៃអញងប់មកតែ2 3នាក់ក៏បានដែរអញ្ចឹងខ្ញុំតាំងចិត្តដូចគាត់ខ្ញុំថាបើថ្ងៃណាមួយនេះខ្ញុំមិនស្ដាប់សម្ដីគាត់ទេតែថាគាត់និយាយឲ្យតែត្រូវខ្ញុំតាំងចិត្តខ្ញុំនៅស្រុកនេះខ្ញុំមកដល់ស្រុកនេះខ្ញុំរិះគន់ពួកអាចាស់ភ្លើអស់ទាំងនឹងបើពួកអាភ្លើទាំងនឹងរាប់អានខ្ញុំមិនរាប់ហើយទៅប្រាប់ថាមិនបានអញស្អប់ឯងណាដើរចេញខ្ញុំដើរចេញក៏បានដែរបាទខ្ញុំដើរចេញក៏បានដែរគាត់ប្រាប់ថាអញស្អប់ឯងអូខេខ្ញុំដើរចេញមិនរាប់អានខ្ញុំក៏បានដែរខ្ញុំដើរចេញយើងមើលតរាប់អានមនុស្សច្រើនមនុស្សខ្លះនាំតទុកដល់យើងទេបាទនាំតែទុកដល់យើងទេគំថាយើងក៏និយាយក៏បែកបាក់ខ្មែរបែកបាក់អាចស្អីវាដឹងរឿងអីវានៅធ្វើតោកយើងទៅបែកទៅវល់វាទេបាទដូចខ្ញុំនិយាយអញ្ចឹងខ្ញុំមិនខ្វល់ទេខ្ញុំមកដល់ស្រុកនេះមិនរាប់អានខ្ញុំឲ្យទៅថ្ងៃខ្ញុំងប់ឲ្យប្រពន្ធខ្ញុំជួលសំសុខបោះចោលកន្លែងណាក៏បានដែរប៉ុន្តែខ្មោចខ្ញុំបានដាក់សន្យាមួយពេតគេថាពេលខ្ញុំងប់ទៅឲ្យយកគ្រឿងក្នុងនឹងខ្លួនប្រានបាទពូច័ន្ទគ្រីស្ណាបាទខ្ញុំរីកគុណចំពោះអ្នកមកចំនួនតើខ្ញុំរីកគុណចំពោះអ្នកដែលមិនចូលរួមជាមួយប្រទេសជាតិហើយបែកក្បត់ឪពុកម្ដាយខ្លួនឯងទៅគ្រប់ត្រួតហ៊ុនសែនខ្ញុំនិយាយចំពោះអ្នកមកចំនួនតើពូអរគុណពូខ្ញុំបានបូជាខ្លួនខ្ញុំថាថ្ងៃក្រោយពួកខ្ញុំងាប់ឲ្យប៉ែតគេយកទៅពិសោធន៍ចុះបាទសែបគប់បុគ្គលខ្លះពេលខ្លះយើងមានញាតច្រើនមែនប៉ុន្តែញាតពោពេញតដោយពួកអាជនពៀលពួកអាគ្មានប្រយោជន៍លបែងស្រីស្រាអញ្ចឹងគ្មានប្រយោជន៍ដល់យើងទេថ្ងៃក្រោយវាចាញ់លបែងវាគ្មានស្រីវាលុយទលេងស្រីវាមកខ្ចីលុយយើងឲ្យខ្ចីខឹងទៀតអញ្ចឹងយើងຕົកលុយនឹងជួយអ្នកដែលសកម្មជាមួយប្រទេសជាតិវិញវាមានប្រយោជន៍ទៀតទោះបីពួកគាត់យកលុយនឹងទៅញ៉ាំអីក៏យកទៅសំខាន់ឲ្យតែគាត់មានកម្លាំងជួយជាតិក៏មករបៀបដល់ពួកគាត់ងាប់ឬជាប់គុកបាត់អញស្ដាយណាបណ្ឌិតកែមលៃអញស្ដាយណាសម្ដេចតាជូណាតតាក៏ជូណាតនៅរស់អ្នកខ្លះជាជូណាតអុយផ្សែងងកកែមលៃនៅរស់ជាជូកែមលៃអុយផ្សែងវាចឹងណាកុំអត់ដល់អាពាគ្នាងាប់ហើយក៏មកយំស្ដាយដូចកោខ្ញុំចឹងបាត់អាសេនមួយឆ្នាំជាងទៅណាស្ងាត់ឈឹងនិយាយស្អីទៀតរត់ទៅបាយស៊ីគ្មានហ្នឹងនិយាយរត់បកាច់យកស្អីអ្នកខ្លះថានិយាយដើម្បីលុយនិយាយដើម្បីលុយមិនមែនខ្ញុំអត់បាយចឹងទេបាទមិនមែនអត់បាយចឹងទេបាទហើយសូមផ្ដាំពូថាខ្ញុំបញ្ជាក់ឲ្យច្បាស់ខ្ញុំនិយាយនេះអត់ចំពោះចាស់ទាំងអស់នៅស្រុកនេះទេខ្ញុំនិយាយចំពោះចាស់ណាដែលភ្លើបើចាស់ណាអត់ភ្លើចាស់ណាដែលស្រឡាញ់ប្រទេសជាតិនឹងគាត់ឆ្លាតគាត់ជួយប្រទេសជាតិអីចឹងគាត់ឆ្លាតគាត់មានឧត្តមគតិមានមនសិការជាតិតែចាស់ណាដែលភ្លើវល់តែលបែងវល់តែស្រីតែស្រាណាតែចូលរួមគ្រប់គ្រងជនផ្ដាច់ការហើយដល់ពេលខ្លួនឯងធ្វើបាបអក្រក់ច្រើនពេកទៅទៅធ្វើបុណ្យប្រាថ្នាយកបុណ្យប្រណេះកោតប៉ុណ្ណោះក៏អាចអញ្ចឹងចាំខ្ញុំកាត់ក្បាលឲ្យលោកឯងអញ្ចឹងចាំខ្ញុំធ្វើបុណ្យរួចទៅសងរួចគ្នារួចហើយឲ្យយល់ផងខ្ញុំនិយាយត្រង់ចាស់ខ្លះកាន់ពុទ្ធសាសនាកាន់បានតាម៉ែឪដូនតាទេសួរគាត់មើលវិន័យបបសង់ត្រូវប្រគៀនចង្ហាន់ល្មិចអីល្មិចអត់ដឹងទេភ្លើសុតនិយាយមែនភ្លើសុតសួរងាប់អើយសួរគាត់សួររੂអរុបលើកណូនឹងមានន័យថាម៉េចគាត់អត់ដឹងហ្នឹងឯងយកអត់យល់បាទអសចិនណាសអីចំពោះការសង្កេតការយល់ឃើញជាការយល់ឃើញរបស់ទស្សនៈម្នាក់បើគ្មានពលករចូលរួមមិនមែនហ៊ុនសែនភ័យរហូតដល់បាត់ផ្លូវទេលោកបាទវាមានម្នាក់ពីរនាក់ហ្នឹងឯងមិនចូលរួមវាមានវា
វាសម័យអពតសម័យដែលសម្រាប់ឪពុកម្ដាយអស់លោកឯងក៏មានអ្នកគ្រប់គ្រងយើងទៅខ្វល់អីគាត់ថាប៉ុណ្ណឹងលោកប្រធានសំស៊ីមានអ្នកគ្រប់គ្រងក៏អត់មានអ្នកគ្រប់គ្រងដែរគាត់ថាតិចនឹងច្រើនតែប៉ុណ្ណឹងឯងស្រាប់ឲ្យច្បាស់សម័យអពតសម្រាប់ម៉ែឪនេះឯងនេះឯងក៏ធ្លាប់សម្រាប់ឪពុកម្ដាយខ្លួនឯងគាត់នេះឯងនឹងគ្រប់គ្រងចុះទៅរួមសម័យឥឡូវលោកសំស៊ីគាត់មិនទាន់បានសម្រាប់មនុស្សហើយណាអីក៏អារឿងអ្នកគ្រប់គ្រងជារឿងរបស់អ្នកគ្រប់គ្រងរឿងនេះមិនគ្រប់គ្រងជារឿងរបស់អ្នកមិនគ្រប់គ្រងតាប៉ុន្តែខ្ញុំនិយាយសំដៅទៅលើជនថោកទាបមួយចំនួនតាណាជនថោកទាបហើយអ្នកដែលមិនគ្រប់គ្រងលោកប្រធានចូលស្រុកនៅស្រុកថៃអញ្ចឹងធ្វើនៅធ្វើកិច្ចថៃមួយជីវិតទៅកុំមកបាទកុំមកហើយលោកប្រធានសំស៊ីនេះគាត់លះបង់សេចក្តីសុខលះបង់អាយុជីវិតរបស់គាត់ដើម្បីសង្គ្រោះប្រទេសជាតិដើម្បីសង្គ្រោះប្រទេសជាតិមិនមែនសង្គ្រោះម៉ែឪគាត់ឯណាមិនសង្គ្រោះក្រុមគ្រួសារគាត់កូនចៅគាត់ណាកូនចៅគាត់មានការងារធ្វើជាអ្នកថ្លៃថ្នូរទៀតបាទជាអ្នកថ្លៃថ្នូរក្នុងសង្គមក្នុងពិភពលោកគេស្គាល់កូនចៅគាត់ថាធ្វើអីមិនដូចកូនចៅហ៊ុនសែនគេស្គាល់ដែរគេស្គាល់ជាខេត្តតកស្គាល់ដូចគ្នាបាទអាហ្នឹងខ្ញុំនិយាយអញ្ចឹងហើយពលករថៃណាដែលខ្លាចអញ្ចេះខ្លាចអញ្ចោះហ្នឹងហើយនៅធ្វើកិច្ចគេទៅបាទនៅធ្វើកិច្ចអាខ្លះទៅទាំងកូនទាំងចៅធ្វើការ560ធ្វើបដៅគូតឈាមបដានខ្ញុំមានអ៊ំម្នាក់ធ្វើការខ្ញុំធ្វើរហូតដល់គូតឈាមងាប់តើធ្វើរហូតដល់គូតឈាមងាប់គូតឈាមទៅខ្លួនធ្លាក់ខ្លួនជាឈឺខានធ្វើការមួយថ្ងៃពីរថ្ងៃថៃគេដេញចោលហ្នឹងគេមិនដែលទុកយើងជាមនុស្សផងហ្នឹងបាទគេអាចដែលទុកយើងជាមនុស្សផងហ្នឹងហ្នឹងឯងផ្ទះគេវាមិនដូចផ្ទះយើងទេបើផ្ទះយើងយើងឈឺយើងចង់ដេកចង់ដេកចង់ដាលក៏បានដែរអញ្ចឹងយើងត្រូវបដូរមេដឹកនាំឲ្យបានក្នុងឆ្នាំ2019យើងចូលរួមយើងមិនទៅសម្រាប់ខ្មែរណាយើងគួរណាដើរទាំងហែយើងទៅទៀះយើងវិញហ្នឹងបាទយើងទៅទៀះយើងវិញហ្នឹងចំពោះពួកអត្រំត្រូវថោកទៀតណាវាថៃថាទៅពួកអស់ហ្នឹងគ្មានប្រយោជន៍ទេក្នុងសង្គមនោះបងប្អូនគិតមើលដោយអាហ៊ុនកសលអីកំពុងចូលមើលនេះរិះគន់ហ៊ានរិះហ៊ានរិះគន់ហ៊ុនសែនហ្នឹងរិះគន់គួយរិះគន់ទៅសំស៊ីទេអត់ដែររិះគន់ហ៊ុនសែនទេអាហ៊ុនកសលនេះមិនដបងគ្រប់វាតាហៅវាសបងតាឥឡូវស៊ូវាមកហើយបើវារិះគន់ហ៊ុនសែនហើយអីក៏មិនជប់គុកឥឡូវបើវាជាបកប្រឆាំងពិតប្រកបមែនហ៊ុនសែនចាប់ដល់គុកមេភូមិតាមភូមិមិនមេភូមិតាមភូមិមិនដែលទាំងរិះគន់ហ៊ុនសែនផងនៅជប់គុកចូលទ្រាំហ៊ុនកសលហ៊ុនកសលគាត់គាត់តែធ្វើឆ្កែរបស់គេយូរយូរម្ដងដើម្បីចិញ្ចឹមគ្រួសារគាត់ហ្នឹងខ្ញុំអាណិតពុកម្ដាយគាត់ណាសង្ឃឹមថាកូនរៀនទៅបានធ្វើជាចរិតមនុស្សថ្លៃថ្នូរជាបញ្ញវន្តល្អតែធ្វើជាបញ្ញវន្តថោកទៀតខ្ញុំនិយាយអញ្ចឹងថាសំស៊ីប្រកបឲ្យខ្ញុំស្អប់បញ្ញវន្តគ្មានអាណាគេស្អប់បញ្ញវន្តលើកបណ្ឌិតទេប៉ុន្តែគាត់ថាគំនិតនិងបណ្ឌិតខ្លះវាថោកធ្វើចរិតថោកមកឲ្យគេឲ្យតម្លៃយល់ទេបានគេវិជាហ្នឹងអាមើលបណ្ឌិតអពតមើលអោបណ្ឌិតអពតហ៊ុនកសលទៅអុចធូកអរគុណចុះហ៎ហ៊ុនកសលទៅអរគុណដែរចុះអពតរាល់ថ្ងៃនេះអពតខ្មែរក្រហមដែរសម្រាប់ខ្មែរនោះដែរយូនសម្រាប់ថាអោចាំបណ្ឌិតបញ្ញវន្តយូនដែរមកសម្រាប់ខ្មែរធ្វើនយោបាយលេបទឹកដីខ្មែរហ៊ុនកសលទៅឲ្យតម្លៃបញ្ញវន្តអស់ទាំងនឹងដែរចុះអ៊ីមានអាណាគេយុះញងតែទង្វើខ្លួនឯងវាថោកតើបានគេមិនឲ្យតម្លៃនឹងបាទអញ្ចឹងពួកអាត្រំអត់ត្រូវអស់ទៅនោះវាមិនដែរធ្វើអីដើម្បីផលប្រយោជន៍ជាតិដែរផលប្រយោជន៍ពលរដ្ឋខ្មែរទេបាទបងប្អូនមិនស្ដាប់វាទេអ្វីដែលយើងត្រូវធ្វើគឺយើងត្រូវធ្វើអ្វីដែលយើងមិនគួរធ្វើយើងធ្វើអ្វីដែលយើងត្រូវធ្វើគឺយើងចូលរួមទាំងអស់គ្នាជាពិសេសខ្ញុំសូមផ្ដាំទៅបងប្អូនកងទ័ពជាលើកចុងក្រោយថាយើងធ្វើកងទ័ពដើម្បីការពារពលរដ្ឋការពារទឹកដីមិនមែនការពារបុគ្គលឬការពារក្រុមគ្រួសារណាមួយទេព្រោះយើងមិនមែនជាឆ្កែយើងគឺជារបងឬក៏ជារនាងប្រទេសជាតិរបស់យើងយើងមិនមែនជាឆ្កែយាមផ្ទះឲ្យជន់ផ្ដាច់ការឬបាក់ពួកបុគ្គលណាទេបងប្អូនត្រូវយល់និងត្រូវដឹងអំពីឆន្ទៈរបស់ខ្លួនឯងយើងការពារប្រទេសការពារពលរដ្ឋព្រោះពលរដ្ឋជាអ្នកបងប្អូនបើបងប្អូនបើអត់ពលរដ្ឋទៅអត់អ្នកបងប្អូនបងប្អូនក៏ពិបាកដែរអ្នកដែលរងគ្រោះគឺបងប្អូនទាំងអស់គ្នានេះហើយបាទខ្ញុំមានតែប៉ុណ្ណឹងខ្ញុំសង្ឃឹមថាយើងជោគជ័យទាំងអស់គ្នាសម្រាប់ថ្ងៃ9វិច្ឆិកាអរគុណសម្រាប់បងប្អូនដែលតាមដានទស្សនានិងជួយការ Like Share សូមគោរពជូនពរបងប្អូនទាំងអស់ឲ្យជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនសូមកើតមានដល់បងប្អូននឹងជោគជ័យថ្ងៃ9វិច្ឆិកាហើយសូមអភ័យទោសដែលខ្ញុំអត់បានឆ្លើយតប Comment ខ្ញុំបានត្រឹមតែអានបាទខ្ញុំបានតាមអានខ្ញុំមើលឃើញទាំងអស់ចំពោះបងប្អូនដែលសារខ្ញុំអត់ដល់នេះខ្ញុំរៀងរវល់បន្តិច
ថ្ងៃហ្នឹងតែពិតឈឺឯងខ្ញុំអត់ចង់ live ឯងឈឺចង់ live មួយសុផាត12សុផាតទីឯងចូលអត់បានទៅឲ្យ live ម្នាក់ឯងទៅខ្ញុំ live ម្នាក់ឯងឈឺនិយាយជួបជួបមាត់គ្នាបងប្អូនខ្ញុំអត់សូវស្រួលខ្លួនអរគុណនឹងបងប្អូនជោគជ័យទាំងអស់គ្នាណាខ្ញុំសង្ឃឹមថាបងប្អូនកម្មករកម្មការនីនៅថៃកម្មករនៅស្រុកខ្មែរនឹងចូលរួមដើម្បីបងប្អូនដើម្បីតម្លៃយើងខ្លួនឯងមិនមែនតម្លៃបុគ្គលណាឡើយយើងចូលរួមដើម្បីប្រទេសជាតិរបស់យើងហើយកុំជឿការញុះញង់របស់បកពួកស៊ីវិភ័យឬក៏កុំជឿការនិយាយបន្តក់បង្អាប់ផ្សេងផ្សេងឬក៏រារាំងបងប្អូនផ្សេងផ្សេងអ្វីដែលយើងត្រូវដើរគឺយើងត្រូវដើរទៅមុខមិនមែនរវល់ស្ដាប់ឆ្កែព្រោះទេគឺយើងរវល់ដើរទៅមុខដើម្បីគោលដៅរបស់យើងដើម្បីប្រទេសជាតិរបស់យើងដើម្បីក្រុមគ្រួសាររបស់យើងសង្គ្រោះប្រទេសជាតិបានប្រៀបដូចសង្គ្រោះខ្លួនឯងនិងក្រុមគ្រួសារអរគុណសូមជម្រាបលា